ដល់ថ្ងៃត្រូវរើប្រវត្តិតែមិនរើប្រវត្តិទៅខ្មែរវិញទេគឺដកអតាពី Fairfield by Marriott ដែលមានបន្ទប់គេងធម្មតាបែបនេះទៅបន្ទប់ថ្មីដែលធំហើយស្អាតជាងហ្នឹងនៅនិយាយដល់អង្គការទៀតតាក់ស៊ីគេមួយយនេះហាតាក់ស៊ីជីបានតែ4នាក់ទេមុខមួយក្រោយ3អូតែចាស់ខ្ញុំមកអូតែថ្មីនេះគឺ1ម៉ោងខ្ញុំគេងនៅនេះមួយយប់ស្មើនឹងគេងនៅអូតែចាស់នោះបាន2យប់ហើយយើងចង់ផ្លាស់ប្ដូរបរិយាកាសអានេះវាកាន់តែនៅក្នុងក្រុងជាងមុនចូលមកខ្ញុំស្រឡាញ់ living room គេឡើងសាលាហើយបន្ទប់ក៏ស្អាតដែរ smell so good ហ្មងខ្ញុំនឹងធ្វើវីដេអូ room tour ឲ្យអ្នកទាំងគ្នាមើលថានៅក្នុងនោះមានអីខ្លះនៅនេះគឺមាន mini ផ្ទះបាយមួយអាចធ្វើម្ហូបបានហើយក៏មានទូទឹកកកទុកខ្លះសេដែរគេ free ឲ្យទៅទឹកពីរដងពេលអាផ្សេងផ្សេងៗណោះហ៊ានផឹកគឺគិតលុយគឺផលប្រាក់ដូចជាឆ្នាំង microwave ទូទឹកកកទុកខ្លះសេសាច់ម៉ាស៊ីនឆុងកាហ្វេម៉ាស៊ីនដាំទឹកក្តៅចានស្លាបព្រាសមចង្កឹះអីហ្នឹងគឺមានទាំងអស់លុយត្រង់ថាគេមានម៉ាស៊ីន steam ក្អៅវាអាចសម្ងួតឲ្យសម្រាប់មេរោគក្នុងពេលតែមួយណា Apple ក៏គេ free ឲ្យដែរទុកដាច់ភ្លើងខ្ញុំមានតែបិទភ្លើងឲ្យរាំធ្វើដូចនៅក្នុងក្លឹបដែលខ្ញុំកាន់តែស្រឡាញ់ជាងគេហ្នឹងគឺបន្ទប់ទឹកវា look normal ប៉ុន្តែ luxury ហ្មងដែលគាត់អត់ស្កេះស្កាស់ទេខាងនេះមានកញ្ចក់ធំមួយហើយនឹង bathtub ខាងមុខនេះគេខាត់ដាច់កន្លែងងូតទឹកនិងកន្លែងបង្គន់នេះដឹងខ្ចប់យកទៅផ្ទះវិញហើយស្និទ្ធសក់សាប៊ូមានតាំងពីប្រដាប់រូបកញ្ចក់លេវអាវមួយជុលដេអំបោះស្និតអីហ្នឹងសលៃជូតមុខសលៃត្មៅតិចមានមួយសិតណាហួសចិត្តគេមានតាំងពីអញ្ចេញក្លឹងគីឡូនេះតែបន្ទប់គេយើងវិញណាគឺមានតុកតុកធ្វើការគេនេះគេមានកៅអីមានអីទុកឲ្យដល់នេះអង្គុយ relax អាបន្ទប់ខ្ញុំគេហ្នឹងរៀងថោកជាងគេមានអាខ្លះ1000ជាងទៀតវាងននគេគឺauto ចាយូរទៅកញ្ចក់ខាងក្រៅហ្នឹងគឺ swimming pool ហើយបន្ទប់ផ្សេងផ្សេងទៀតគឺកាន់តែធំហើយមើលទៅវាស្អាតជាងហ្នឹងទៀតបន្ទប់ខ្លះមានតាំងពីគ្រែសំពៅឲ្យគេណា time to enjoy life ខ្ញុំត្រូវការងូតទឹកត្រាំទឹកក្តៅបត់ចម្រៀង relax relax ព្រោះដើរលេងហត់ណាស់មានតែពេលងូតទឹកហ្នឹងឯងជាពេលវេលាផ្ទាល់ខ្លួនចង់ចាត់ការទៀតដាក់មកអស់ដៃទៅមកកូរ៉េអត់ពិបាកដូចកាខ្ញុំទៅចិនទេដោយសារតែវាមាន Google Map វាមានអង់គ្លេសអាគាត់ថានៅនេះគេអត់សូវប្រើអង់គ្លេសទេហើយបើ pronunciation រៀងពិបាកស្ដាប់បន្តិចដែរអ្នកទាំងគ្នាអត់ច្បាស់អីអាចដើរលេងតាមទួស្រួលជាងហើយអស់លុយតិចបើហ៊ានទៅហក់ដើរលេង private ដូចខ្ញុំគឺដឹងអាទុសាច់ជ័យសារតែនៅនេះរបស់ញ៉ាំបាយមួយចាន7 8រៀលដូចយើង7 8000នៅខ្មែរហើយអត់មានអាថោកជាងហ្នឹងទេអា7 8រៀលហ្នឹងថោកស្រុកគេហ្នឹងហើយចា voice ខុសពីកាយវិការចាវីដេអូនេះគឺវីដេអូជូតមុខរំលេជាមួយនឹងបទចម្រៀងឈៀលឈៀលខ្ញុំអស់កម្លាំងពេកមានចការនឹកឃើញចង់និយាយអីគឺខ្ញុំនិយាយហ្នឹងឃើញអស់ខ្យល់ប៉ុណ្្នឹងហើយប៉ុន្តែនៅមានកម្លាំង skin care ធម្មតាទាំងមុខទាំងខ្លួនខ្ញុំអត់ដែលភ្លេចលាបទេជាពិសេសគឺស្បែកខ្លួនហ្នឹងហ្មងគាត់តែទឹកហើយគឺថាលាបសេរ៉ូម Burberry ដើម្បីផ្ដល់សំណើមដល់ស្បែកជួយស្បែកយើងកាន់តែភ្លឺថ្លាហើយលាបលាកាន់តែប្លែកជាងមុនទ្វេដងហើយវិញឃើញស្រាប់ហើយហក់លំលែកចេញតាំងពីកំប៉ុងលេដាក់កំប៉ុង scrub យកមកហើយអត់លាបវាមិនសមហើយឥឡូវតន់យើងខ្លួនមួយមានពេលខ្លួនឯងស្រឡាញ់ខ្លួនឯងឲ្យច្រើនព្រោះ skin care យើងថ្លៃណាស់វិធីលាបលេអ្នកនរគ្នាអាចលាបសេរ៉ូមមុនក៏បានលាបសេរ៉ូមមួយលេលាយព្រមគ្នាអញ្ចេះក៏បានព្រោះលេនេះលាបល្មិចក៏សដែរលេមកតៃលាបអត់ខ្លុំក៏សដូចគ្នាគ្រាន់ថាសយឺតជាងគេអ្នកខ្លុំលាបលេមកតៃអ្នកនរគ្នាអាចទុកចិត្តលើម្ចាស់ brand ជាមួយនឹងសាច់លេគាត់បានទី1ទីផ្សារអត់ញញ៉ៃទី2គាត់លក់លើទីផ្សារ10ឆ្នាំហើយមានតែ feedback ល្អល្អជាក់ស្ដែងដូចខ្ញុំលាបចិត្ត4ឆ្នាំនេះស្បែកខ្ញុំវាស្អាតមែនពីខ្មៅខ្លោចស្បែកបែបនេះមកជាសម្បុរស្បែកមួយដែលសតែការសនេះគឺសចេញមកសាច់យើងស្អាតមានឡើងសរសៃក្រហមហើយក៏អត់កាត់ស្បែកដល់ថ្នាក់បែកសង្វារការជួយបំពន់ឲ្យសនោះគឺដោយសារតែសាច់លេម៉ាតៃសម្បូរទៅដោយវីតាមីនសាច់ស្អាតហើយគួបផ្សំជាមួយនឹងការចេះថែស្បែករបស់ខ្ញុំតខ្លួនខ្ញុំចេះឃ្លុំខ្ញុំស្រឡាញ់ខ្ញុំចេះស្កាប់ស្បែកអីចឹងទៅព្រោះលាបលេបើអ្នកនរនេះលាបហើយចេះតែដើរហាថ្ងៃក៏វាអត់សកើតដែរការឃ្លុំរបស់ខ្ញុំមិនមែនតែបខំពាក់3 4 5ជាន់អាវសលៃផងអាវអីផងឯងពេលខ្លះខ្ញុំពាក់តាស្ដាងស្ដាងហើយអាវគេងយប់ប៉ុណ្ណឹងអានេះនៅពេលដែលខ្ញុំវាសហើយក៏ប្រឹងយកឲ្យស្បែកសស្អាតប៉ុណ្ណឹងទៀតដែរអត់ឲ្យខ្មៅវិញទេ